មុននឹងពោលស្ដីគួរគិតយ៉ាងតិចឲ្យបាន3ចំណុច1តើពាក្យនោះជាពាក្យពិតដែរឬទេ2តើចាំបាច់ត្រូវពោលត្រូវថាដែរឬទេ3ពោលទៅហើយបានផលល្អដែរឬទេគួរអប់រំចិត្តចម្រើនមេត្តាដែលនឹងនាំឲ្យកើតមានមេត្តាវិជ័យកម្មជាដើមជីវិតមានតិចមិនត្រូវលិចចុះនៅក្នុងបុគ្គលណាក្នុងរឿងអ្វីដោយសេចក្តីទុក្ខសោកសៅទៅនោះឡើយចិត្តដែលមិនឆ្លៀសរមែងគិតដោយអយោនិសោមនសិការៈគិតហើយកើតទុក្ខរឹតតែកើតទុក្ខរឹតតែគិតខុសទៅខុសទៅគឺឋិតនៅក្នុងសភាពការដុតចិត្តខ្លួនឯងដូច្នេះទើបត្រូវស្ដាប់ត្រូវសិក្សាបដិបត្តិតាមព្រះធម៌ដើម្បីឲ្យចេះគិតបានត្រឹមត្រូវគិតហើយបានសុខបានស្ងប់ត្រជាក់ចិត្តនេះជាអានិសង្សនៃការស្ដាប់ការសិក្សានៅព្រះធម៌គូប្រយុទ្ធពិតប្រកបក្នុងលោកមិនមែនមនុស្សជាមួយនឹងមនុស្សមិនមែនទេវតាជាមួយនឹងយក្សមារមិនមែនអ្នកគរាជឬសត្វណានោះទេព្រោះមនុស្សទេវតាគឺបញ្ញត្តិទៅលើចិត្តចិត្តសឹករូបយើងគ្រាន់តែពោលសន្និមត់ប៉ុណ្ណោះដែលថាមនុស្សឆ្លោះគ្នាឬមានសង្គ្រាមរវាងទេវតាជាមួយនឹងពួកអសលជាដើមគូប្រយុទ្ធពិតប្រកបគឺបន់ជាមួយនឹងបាបពេលដែលកំពុងខឹងក្រោតដើម្បីយកឈ្នះគូបដិបកពេលនោះគឺបាបកំពុងតែមានជ័យជំនះលើបន់អ្នកណាត្រូវការអ្វីទាំងអស់ក្នុងលោកសរុបមកគឺត្រូវការសុខចិត្តបើពោលដល់រឿងខ្វះខាតវិញសរុបមកក៏ខ្វះការសុខចិត្តនឹងឯងអ្វីដែលធ្វើឲ្យមិនសុខចិត្តកើតមាននៅក្នុងលោកគឺអវិជ្ជាតណ្ហាដូច្នេះអ្វីៗក្នុងលោកមិនអាចបំពេញនៅការសុខចិត្តនេះឲ្យពេញបានឡើយមានតែម្យ៉ាងគាត់គឺបញ្ញាយល់ដឹងចាក់ធ្លុះនៅសច្ចៈអស់អវិជ្ជាតណ្ហាទើបបានសម្រេចសេចក្តីសុខពេញលេញសូមពុទ្ធបរិស័ទសិក្សាបរមត្តធម៌ក្នុងជីវិតឲ្យបានច្បាស់ឡើងច្បាស់ឡើងថាអ្វីអ្វីដែលកើតឡើងសុទ្ធតែត្រូវតាមហេតុមិនគួរឲ្យប្រកាន់មិនគួរឲ្យមាននៅទុកកង្វល់ឡើយលោកឆេះចេញជាភ្លើងព្រោះចិត្តមនុស្សយើងគិតតែពីខ្លួនឯងព្រោះមិនបានស្គាល់អត្តភាពម្នាក់ម្នាក់ជារបស់ក្នុងលោកដូចគ្នាទើបអត្តានុទិដ្ឋិចាប់ប្រកាន់រៀងរៀងខ្លួនសម្គាល់ថាមានខ្លួនយើងមានខ្លួនគេក៏ហត់នឿយរវល់បង្កឲ្យកើតឡើងនៅអភិសង្ខារគឺកម្មតលតែដកនៅអត្តានុទិដ្ឋិគឺសេចក្តីប្រកាន់ថាមានយើងមានគេនេះចេញទើបសត្វលោកដឹងនៅភាពទំនេរសេចក្តីសោកស្ងប់មិនកង្វល់និងដឹងអំពីទុក្ខនិរោធពិតប្រកបរូបារម្មណ៍ជាលោកនៃការរស់ក្នុងខណៈឃើញសទ្ធារម្មជាលោកនៃការរស់ក្នុងខណៈឮវិញ្ញាណជាការរស់នៅវិញ្ញាណប្រះចាក់ទៅក៏ស្លាប់អារម្មណ៍របស់វិញ្ញាណគឺជាលោកនៃការរស់នៅនេះជាលោកក្នុងអរិយវិន័យសូមពុទ្ធបរិស័ទខំសិក្សាព្យាយាមយល់ដឹងឲ្យបានច្បាស់ឡើងច្បាស់ឡើងនៅសង្ខារលោកតាមពិតដោយបរមត្តយ៉ាងនេះនឹងបានស្ងប់ចិត្តកុំភ្លេចអារម្មណ៍បរមត្តគឺជាលោកនៃការរស់នៅរីឯការរស់នៅរបស់សត្វលោកគឺវិញ្ញាណដឹងអារម្មណ៍សុរិយាទៀបទៅនៅនាជើងមេឃលាទុកឲ្យស្អែករែករឿងដតីទុកសោកលើលោកមានរោគកាត់ថ្មីវិបត្តិផែនដីអាស្រ័យនឹងមនុស្សមិនសង្ឃឹមសោយសែបសុខលោកាឃើញទោសតណ្ហាឧបមាពីងធ្លុះចម្រើនបញ្ញាមានការដាក់ចុះរួចពីអ្នកទោសបានលុះនិរោធ